ប្រមាណថ្ងៃនេះសំណាងហើយមានអ្នកជួយកុំគួសំអីពួកណាស់ទៅសៀងហើយនាងក៏ចង់ទៅសៀងហើយដែរក្រាន់ពឹងពាក់គ្នាក៏ល្អដែរម៉ាពេលសេះច្បងឃើញច្បាស់ជាសប្បាយចិត្តសូមនាងអធិស្ឋានខ្ញុំផងអូអសិលូនាងទិញស្មៃជើងថ្មីខ្ញុំមែនទេអឺយូយេអេទេមិនមែនទេអញ្ចឹងខ្ញុំទៅសួរនេះកំពុងតែយល់ចិត្តគ្នាក្នុងចិត្តគេគិតបែបណាបងអញមិនដឹងដែរអីក្រំតែក្រំតែនាងនៅពងើយកន្តនិយាយគ្នាមកអង្គុយអង្គុយអង្គុយ
ាលើតឯងនឹកឃើញចង់ជួយខ្ញុំព្រោះខ្ញុំឃើញឯងមាននឹងប្រុសដតីខ្ញុំឃើញឯងល្អចំពោះនាងទើបចង់ជួយឯងស្រាននាងនៅចូលចិត្តមើលល្ខោនស្បែកការហូបគឺជួយអញ្ចឹងបងភាវអីចូលចិត្តហូបអីមិនចឹងទៅផ្ទះខ្ញុំសិនទេមិនអីទេនៅតាមផ្លូវបើមិនមាននាងអញ្ចឹងខ្ញុំទៅហើយថែខ្លួនតើហើយអវ៉ាកណាត់នេះពិតអ្នកទាំងអស់នេះទៅកាត់សម្ពុតប្រកាសជាស្អាតមើលទៅដូចជាផ្កា
ជិតទៅដល់ហើយអោះសិតបងសិលូជួនដំណឹងជួនដំណឹងជ្រើសរើសបុគ្គលិកសេវាកម្មបានកំណត់មានកន្លែងស្នាក់នៅប្រាក់ខែសមរម្យអេរួចបាត់ស្ដាំដល់ហើយអូលោកច្បាស់ទេច្បាស់ណាស់ពីចម្លាយទេពេលនេះមិនទាន់មានទេប៉ុន្តែប្រហែលថ្ងៃនេះគេមានតម្លាក់តំណងអាចកំបាំង
្រកគេគេគួរតែនៅក្នុងនេះមានរឿងអីមេក្រុមចេញបាទខ្ញុំអត់ត្រូវលោកទេទៅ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 ពីគេនទេសាសងសឹកក្នុងចិត្តស្មុគស្មាញដោះស្រាយមិនបានទេការពិតក្រាន់តែជាក្រដាស់មួយជាន់តលតែមកជាជាតិមិនបានសងសឹកខ្ញុំពិតជាខ្លាចភាវីឬក៏កណ្ដាប់ដៃលឿនខ្ញុំគិតថាភាវីប្រកបជាយល់ពីហេតុរបស់គេស្ងប់តែពិតប្រកបទើបគេអាចដឹងច្បាស់ថាពេលណាប្រើកណ្ដាប់ដៃពេលណា